ំណឹងពីសមរភូមិអ៊ុយក្រែននៅតែការពារទីក្រុងសូលីដាទោះបីជាមានការសម្រុកវាយប្រហារយ៉ាងខ្លាំងពីសំណាក់កងទ័ពរុស្ស៊ីក៏ដោយនោះសារព័ត៌មាននីតិភ្នាក់ងារសារព័ត៌មាន Reuters បានចុះផ្សាយឲ្យដឹងនៅមុននេះបន្តិចបាននឹងថាកងទ័ពអ៊ុយក្រែននៅតែវាយប្រហារយ៉ាងសន្ធឹកទៅលើកងទ័ពរុស្ស៊ីនៅតំបន់សូលីដាហើយនៅពេលនេះកងទ័ពអ៊ុយក្រែននៅតែអះអាងថាខ្លួនគេកំពុងតែគ្រប់គ្រងតំបន់នេះនៅរឿងមមដតដែកនោះទីតំបន់សូលីដាជាទីក្រុងមួយនៃក្នុងខេត្តដូញ៉េកអភិបាលខេត្តរបស់តំបន់នេះគឺលោកប៉ាឡូគីរីលែនកូជាភៀកគីរបស់អ៊ុយក្រែនអះអាងថារុស្ស៊ីដែលប្រកាសថាកងទ័ពរបស់ពួកគេវាយកាន់កាប់បានទីក្រុងដតូចមួយនេះគឺជារឿងមិនពិតនោះទីវាជាការបំផោងព័ត៌មានតែប៉ុណ្ណោះរបស់វិមានក្រំឡាំងអភិបាលខេត្តដូញ៉ែករូបនេះបាននឹងទៀតថាស្ថានភាពនៃសង្គ្រាមវាពិតជាពិបាកមែននៅពេលនេះដោយការវាយសន្ធប់របស់កងទ័ពរុស្ស៊ីយ៉ាងខ្លាំងបំផុតមកលើកងទ័ពអ៊ុយក្រែនប៉ុន្តែកងទ័ពរុស្ស៊ីក៏ខូចខាតបាត់បង់អាយុជីវិតយ៉ាងច្រើនសម្បើមនៅពេលនេះបន្ថែមលើនេះលោកបានអះអាងថាទីក្រុងសូលីដានៅតែស្ថិតនៅក្រោមការវាយកាន់កាប់បានដោយកងទ័ពអ៊ុយក្រែននៅឡៅឌូទីការវាយប្រយុទ្ធគ្នានៅតាមដងផ្លូវនិងនៅតាមខាងក្រៅទីក្រុងនេះកំពុងតែកើតមានយ៉ាងសន្ធោសន្ធៅលោកបញ្ជាក់ថាទ័ពឈ្លានពានបាត់បង់ជីវិតរាប់រយនាក់រួចទៅហើយដែលលោកអះអាងថាទ័ពស៊ីឈ្នួលរបស់ទីក្រុងមូស្គូរាប់រយនាក់បានបាត់បង់ជីវិតនៅសមរភូមិនេះបើតាមអភិបាលខេត្តដូញ៉ែកភៀកគីអ៊ុយក្រែននេះបានដឹងថាទីក្រុងសូលីដាជាទីក្រុងរ៉ែអំបិលទូបីជាក្រុងតូចមួយនេះប៉ុន្តែមានសារៈសំខាន់ដែលភៀកគីរុស្ស៊ីចង់វាយកបានព្រោះវាងាយនឹងការដែលរុស្ស៊ីអាចធ្វើដំណើរឆ្ពោះទៅរកទីក្រុងបាក់មុតប៉ុន្តែលោកថាសូលីដាមិនទាន់ធ្លាក់នៅក្នុងដៃទ័ពរុស្ស៊ីទាំងស្រុងនោះទេលោកថាកងទ័ពអ៊ុយក្រែននៅតែមានប្រៀបក្នុងការគ្រប់គ្រងតំបន់នេះទាំងមូលនៅឡើយនោះទេការថ្លែងរបស់អភិបាលខេត្តដូញ៉ែករូបនេះក៏ធ្វើឡើងបន្ទាប់ពីរុស្ស៊ីអះអាងថាកងកម្លាំងរបស់ខ្លួនបានគ្រប់គ្រងទីក្រុងនេះតាំងពីថ្ងៃសុក្រសប្តាហ៍មុនមកនេះតែអ៊ុយក្រែនបដិសេធថាវាជាការដែលទីក្រុងមូស្គូចង់បំភ្លៃសភាពការតែប៉ុណ្ណោះហើយដើម្បីលើកទឹកចិត្តកងទ័ពរបស់រុស្ស៊ីដែលស្លាប់គោជើងគ្នានេះគឺមិនឲ្យពួកគេដឹងអំពីហេតុការណ៍ពិតនោះទីរុគីរីលែនកូបានដឹងទៀតថាខ្សែត្រៀមជួរមុខរបស់កងទ័ពអ៊ុយក្រែននៅពេលនេះនៅតែបាញ់ផ្លោងទៅលើកងទ័ពរុស្ស៊ីហើយកងទ័ពរុស្ស៊ីនៅតែវាយលុកយ៉ាងខ្លាំងមកលើកងទ័ពអ៊ុយក្រែនលោកថាលោកមិនចង់ឲ្យទីក្រុងមួយនេះដែលមានប្រជាជនរស់នៅ 10,000 នាក់នេះអាចនឹងគ្រោះថ្នាក់ដោយសារសង្គ្រាមដ៏ខ្លោចផ្សានេះទីលោកថាពេលខ្លះកងទ័ពអ៊ុយក្រែនព្យាយាមកាត់បន្ថយការវាយបោករបស់ខ្លួនប៉ុន្តែមិនមែនមានន័យថាបណ្ដោយឲ្យកងទ័ពរុស្ស៊ីរុលចូលតំបន់មួយនេះបានដល់ងាយនោះទីតែជាមួយគ្នានេះប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេលែនស្គីបានថ្លែងថាលោកនៅតែទទួលបានព័ត៌មានពីមន្ត្រីរបស់លោកនៅទីក្រុងស៊ូលូដានិងនៅខេត្តដូញ៉ែកថាទីក្រុងស៊ូលូដានៅតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងទ័ពអ៊ុយក្រែននៅឡើយនោះទី
លោកបានបញ្ជាក់ថាកងទ័ពអ៊ុយក្រែននៅពេលនេះកំពុងតែរៀបចំខ្សែត្រៀមមួយជាន់ទៀតដើម្បីការពារទីក្រុងមួយនេះក្រុមអ្នកវិភាគនៃក្រមសិក្សាសង្គមចាត់ទុកការប្រកាសរបស់កងទ័ពរុស្ស៊ីដែលថាខ្លួនគ្រប់គ្រងបានទីក្រុងសូលីដានូទំនងកងទ័ពរុស្ស៊ីចង់ប្រាប់ទៅថ្នាក់លើរបស់ពួកគេថាកងទ័ពរុស្ស៊ីមានសន្ទុះក្នុងការវាយចូលទីក្រុងនេះហើយក៏ចង់ប្រាប់ទៅថ្នាក់លើថាខ្លួនគេមិនរត់ចោលសមរភូមិដូចមុនទៀតនោះទេតែយ៉ាងណាវិទ្យាស្ថានសិក្សាសង្គ្រាមមើលឃើញថាការចាប់យកមកវិញរបស់កងទ័ពរុស្ស៊ីដែលយកតំបន់សូលីដានូគឺរុស្ស៊ីបានតាំងចិត្តខ្ពស់បំផុតការយកតំបន់នេះដើម្បីធ្វើដំណើរឆ្ពោះទៅមូលដ្ឋានមួយទៀតគឺសមរភូមិបេកមូតនៅពេលដែលការប្រយុទ្ធគ្នាដ៏ខូចខើបំផុតសាហាវបំផុតនៅក្នុងខេត្តដូនញ៉ែកនោះប៉ុន្តែសេចក្តីរាយការណ៍របស់សារព័ត៌មាននៃទស្សនាវដ្តី Newsweek ចុះផ្សាយថាកងទ័ពអ៊ុយក្រែនបែរជាមានប្រៀបជាងកងទ័ពរុស្ស៊ីនៅឯសមរភូមិមួយទៀតគឺនៅខេត្តលូហាន់នៅខណៈដែលសង្គ្រាមកំពុងតែផ្ទុះយ៉ាងខ្លាំងនៅក្នុងខេត្តដូនញ៉ែកគឺនៅខេត្តលូហាន់នោះវិញតាមដំណឹងមកថាកងទ័ពអ៊ុយក្រែនបានរុលសន្សំសន្សំចូលទៅគៀកនឹងទីក្រុងរបស់ខេត្តមួយនេះហើយដោយធ្វើដំណើរចេញតាមផ្លូវជាតិលេខ P66 ដែលកងទ័ពអ៊ុយក្រែនវាយកាន់កាប់បានប្រមាណថ្ងៃមុខនេះអភិបាលខេត្តលូហាន់លោកស៊ីហ៊ីវហៃដៃបានបញ្ជាក់ថានៅពេលនេះតំបន់នៃខេត្តលូហាន់ទាំងមូលស្ថិតក្នុងសង្គ្រាមគឺមិនខុសពីខេត្តដូញ៉េកនោះទេប៉ុន្តែកងទ័ពអ៊ុយក្រែនមានភាពជឿនលឿនបន្តិចជាងកងទ័ពរុស្ស៊ីក្នុងការវាយលុកយកទីតាំងមួយចំនួនពីកងទ័ពរុស្ស៊ីមកវិញអភិបាលខេត្តនេះបានដឹងថាយ៉ាងតិចទីតាំងចំនួន14ទីតាំងត្រូវបានកងទ័ពអ៊ុយក្រែនវាយយកបានក្នុងអំឡុង3សប្តាហ៍មកនេះចំណែកឯសារព័ត៌មានអ៊ុយក្រែនស្ការប្រដាបានចុះផ្សាយថាការវាយប្រយុទ្ធគ្នាយ៉ាងសាហាវរវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែនគិតមកដល់ថ្ងៃទី14មករាឆ្នាំ2023នេះគឺកងទ័ពរុស្ស៊ីត្រូវបានសម្លាប់នៅសមរភូមិនៅភាគខាងកើតប្រទេសនោះគឺយ៉ាងតិច630នាក់ហើយរបៀបដែកត្រូវបានបាញ់កំទេច10គ្រឿងជាពិសេសការស្លាប់កងទ័ពរបស់រុស្ស៊ីដល់ច្រើននេះគឺនៅថ្ងៃទី14មករាឆ្នាំ2023ដែលនាំឲ្យចំនួនកងទ័ពរុស្ស៊ីស្លាប់នៅលើទឹកដីអ៊ុយក្រែនក្នុងអំឡុងសង្គ្រាមជិត11ខែនេះគឺហក់ឡើង115,290នាក់រុស្ស៊ីបាត់រត់ក្រោះនៅលើទឹកដីអ៊ុយក្រែនដោយសារការបាញ់កំទេចដោយកងទ័ពអ៊ុយក្រែននិងរបអស់បាននោះគឺមានចំនួន3106គ្រឿងរុស្ស៊ីដែកត្រូវបានបាញ់កំទេចនិងរបអស់បានដោយកងទ័ពអ៊ុយក្រែនចំនួន10គ្រឿងទៀតនាំឲ្យរុស្ស៊ីបាត់បង់រុស្ស៊ីដែកហក់ឡើង6183គ្រឿងប្រព័ន្ធកំភ្លើងធំត្រូវបានបាញ់កំទេច4គ្រឿងទៀតរុស្ស៊ីបាត់បង់ប្រព័ន្ធកំភ្លើងធំ2094គ្រឿងប្រព័ន្ធរ៉ូកែត437គ្រឿងត្រូវបានបាញ់កំទេចប្រព័ន្ធការពារដែនអាកាស219គ្រឿងត្រូវបានបាញ់កំទេចហើយនៅថ្ងៃទី14មករាមួយគ្រឿងទៀតត្រូវបានបាញ់កំទេចយន្តហោះរុស្ស៊ីធ្លាក់286គ្រឿងអូតូម៉ាទិកចាក់276គ្រឿងរថយន្តដឹកផោភៀត្រូវបានបាញ់កំទេចនិងរឹបអូសបាន4846គ្រឿងនេះជាតុល្យកាលនៃតួលេខរបស់ក្រសួងការពារជាតិអ៊ុយក្រែន
ប៉ុន្តែរុស្ស៊ីខ្លួនគេផ្ទាល់មិនដែលទទួលស្គាល់តួលេខរបស់អ៊ុយក្រែនដែលបង្ហាញដូចនេះទេដែលចាត់ទុកថាអ៊ុយក្រែនបញ្ចេញតួលេខនេះគ្រាន់តែជាការបំពោងតែតួលេខតែប៉ុណ្ណោះគឺធៀបពិតកងទ័ពរុស្ស៊ីមិនបានស្លាប់បាត់បង់ជីវិតមានចំនួនច្រើនដូចនេះទេតែយ៉ាងណាក្រុមចារកម្មរបស់អង់គ្លេសនិងសហរដ្ឋអាមេរិកទទួលស្គាល់ថាតួលេខដែលបង្ហោះដោយក្រសួងការពារជាតិអ៊ុយក្រែនអាចមានភាពត្រឹមត្រូវបើមានភាពច្រឡោះប្រហោងគឺមានតិចតួចតែប៉ុណ្ណោះ